nóng nỉ em nẹng buộc rộng cram sang sna ơn ơi sang sna sớm lực ngay hát hà cha chong cầm nạp cha chong ơi cầm nạp còn cả nơi cũng nít kịch tam ơi bia cạp xôm chong ơi cầm nạp cạp đôi to tư áo nà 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 thái ơi xôm chong ơi cầm nạp cạp đôi to tư nị dây rương sra kê tha cái nhóm không hà ơn ơi cái nhóm không mình đụng mình ý ơi sray prong sưng cướp rô đầy sưng cướp mái rô đầy hạc sra sạch lên bà kịch nai tha trâu ผักจราณายเป็นเกยดาพลืออมันตรังเอาแน่แน่แน่ทลายผักจราณายเป็นเกยดาพลืออมันตรังเปิลมีอนมงกวลอาเปียปิงเปียเอิงเอ้ยปิงเปียงมนุษย์สังเอ้ยกรมคณีกิดตาเรื่องจังกิดตาไงเรื่องจังจลแก้วพักสราสรายทาคลังคลังสรายจุ้ยใบจะบังตึกับจังคณี
ោណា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 ថ្លៃអើយស្រែងយូរអើយបែរច្បាំងទៅកັບចាក់ងើគ្នាចំណាចនេះសិតសឹងដែលសឹកសាអើងអើយសឹកសាងសឹងគ្រប់ម៉ាយកាយានៅកម្មពុងជាអីនៅកម្មម៉ាយពុជាពេលប្រឡងជាប់ត្រេកអរអើយមេមីខលហើយអើយពុំគ្នាមកជុំផឹកអាស្រាអោណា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 ថ្លៃអើយខលហើយអើយពុំគ្នាមកជុំផឹកអាស្រាដល់ប្រឡងធ្លាក់ជាងជាខោចិត្តណាអើយអើងអើយខោចិត្តណាខើញកើតណាអីគំនិតបែរជាគិតថាអើបែរជាអើយគិតថាទិញស្រាមកផឹកបំបាត់ណាយសោកាផឹករួចញ៉ាយកាលណាស្រានំអន្តរាយអោណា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 ថ្លៃអើយផឹករួចញ៉ាយកាលណាស្រានំអន្តរាយចំណែកញើថៃកងបើងបលានវិញអើអើងអើយលានវិញអើយបើងដឹកងើយទំនិញផ្លូវចិត្តផ្លូវឆ្ងាយអីផ្លូវចិត្តណាយផ្លូវឆ្ងាយមិនបើកងាយមិនបបែកិតណាយសំបាយផឹកស្រាងហើយខាងខ្អាយសបាយខ្លាយក្រោះ
អោណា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 ថ្លៃអើយផឹកស្រាអើយក្អាងក្អើយសបាយខ្លាយក្រោះបើស្លាប់តាថាកម្មទៅចុងហើយអើងអើយទៅចុងហើយតែនេះងាយនាំគ្រោះដល់មនុស្សផងគ្នាដល់មនុស្សងាយផងគ្នាឲ្យស្លាប់មើលអន្តរាយកើតចងអើយវេរាញាតគេអើយសង្កាជាតិបាត់ថន់ធាងអោណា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 ថ្លៃអើយញាតគេអើយសង្កាជាតិបាត់ថន់ធាងចំណែកអើយមុនត្រីនឹងអ្នករាជការអើអើងអើយរាជការណាគូរៀបម៉ាយកាយយ៉ាធ្វើជាមេរៀនធ្វើជាងាយមេរៀនជាអាយគំរូឲ្យរះងើយយកតាមតែនេះងាយបែច្បាមផឹកដោយតាគ្នាអោណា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 ថ្លៃអើយតែនេះងាយបែច្បាមផឹកដោយតាគ្នាសរសេរប៉ុណ្ណេះបើខុសយ៉ាងណាអើអើងអើយយ៉ាងណាណាសូមញាតិណៃមេត្តាជួយបំពេញក្លៀអីជួយបំម៉ៃពេញក្លៀក្រំបានណៃជាផ្លូវតម្រូវអាយមាគីសាមសុខអើយរួមគ្នាដើម្បីជាតិយើង
อนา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 ตะไลเอ้ยสร้างสกงายรวมคณีอาดำใบจีเจ